ហ្នឹងហើយអញ្ចឹងគឺ Pro សុភ័ក្រហ្នឹងគឺទទួលបានដល់ទៅ1000ដុល្លារជាងគឺច្រើនមែនតើអ្នកទាំងអស់គ្នាការណែនាំមិត្តភ័ក្តិឲ្យប្រើប្រាស់នៅកម្មវិធីចាយសិនមួយហ្នឹងសួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹង Channel Eto Game អូខេហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូខ្ញុំមួយនេះផងដែរគឺខ្ញុំមកប្រាប់អ្នកទាំងអស់គ្នាជាមួយនឹងការរកលុយតាមរយៈកម្មវិធីចាយសិនហ្នឹងហើយអញ្ចឹងកម្មវិធីចាយសិនហ្នឹងក្នុងថ្ងៃនេះដែរគឺYouTube យើងល្បីល្បីហ្នឹងគាត់បានធ្វើការទៅដកលុយពីខាងកម្មវិធីចាយសិនហ្នឹងអ្នកខ្លះបានដល់ទៅ1000ដុល្លារអ្នកទាំងអស់គ្នាគឺគាត់បានច្រើនមែនតើនៅពេលដែលគាត់ធ្វើការណែនាំឲ្យគេដាក់ referral code មកគាត់ទៅគឺគាត់អាចទទួលបានក្នុងម្នាក់ហ្នឹងគឺគាត់អាចទទួលបានលុយ50សេនអញ្ចឹងគាត់អាចធ្វើការរកបានដល់ទៅ1000ដុល្លារក្នុងរយៈពេលតែមួយអាទិត្យទេអ្នកទាំងអស់គ្នាអញ្ចឹងគឺច្រើនមែនតើនអូខេអញ្ចឹងខ្ញុំសូមចូលទៅឲ្យអ្នកទាំងអស់គ្នាមើលតែម្ដងជាមួយនឹងការដកលុយតាមរយៈកម្មវិធីចាយសិនអញ្ចឹងកម្មវិធីចាយសិនហ្នឹងក៏បានធ្វើការអេតខ្ញុំចូលទៅកាន់ក្រុមចាយសិនហ្នឹងដែរគឺ Telegram គាត់បានធ្វើការអេតខ្ញុំចូលឥឡូវខ្ញុំឲ្យអ្នកទាំងអស់គ្នាបានឃើញជាមួយនឹងការដកលុយអញ្ចឹងនេះអ្នកទាំងអស់គ្នាគឺគ្នាយើងច្រើនមែនតើគាត់បានទៅធ្វើការដកលុយនេះគឺតិចតិចទេគឺ200ជាង270ឬក៏នេះអ្នកទាំងអស់គ្នាគឺសុទ្ធតែជាអ្នកមកដកលុយតែម្ដងជាមួយនឹងកម្មវិធីចាយសិនអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាចង់បានលុយតាមកម្មវិធីនឹងដូចគេដែរអ្នកទាំងអស់គ្នាកុំភ្លេចធ្វើការទៅ download នៅកម្មវិធីចាយសិនដែលមាននៅក្នុង Play Store ឬក៏ App Store អញ្ចឹងខ្ញុំសូមអស់ឲ្យអ្នកទាំងអស់គ្នាឃើញពីលុយដែល Pro សុភ័ក្រអញ្ចឹងសុភ័ក្រហ្នឹងគឺគាត់មាន Channel YouTube លេង Game Free Fire គឺអញ្ចឹងគឺ Pro សុភ័ក្រហ្នឹងគឺទទួលបានដល់ទៅ1000ដុល្លារជាងគឺច្រើនមែនតើអ្នកទាំងអស់គ្នាការណែនាំមិត្តភ័ក្រឲ្យប្រើប្រាស់នៅកម្មវិធីចាយសិនមួយហ្នឹងឥឡូវដើម្បីធ្វើការប្រើកម្មវិធីនឹងបានអ្នកទាំងអស់គ្នាចូលទៅ download វានៅក្នុង Play Store បើសិនជាគ្នាយើងគាត់ប្រើកម្មវិធី iPhone គឺចូលទៅ App Store តែបើសិនជាគ្នាយើងគាត់ប្រើនៅ Android ចូលមកកាន់កម្មវិធី Play Store ដើម្បីចូលមក download កម្មវិធីហ្នឹងឥឡូវខ្ញុំសូមធ្វើការលុបឲ្យបង្ហាញអ្នកទាំងអស់គ្នាអំពីការដំឡើងនៅកម្មវិធីហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចូលមកឲ្យធ្វើការ install កម្មវិធីហ្នឹងទៅអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំសូមចិត្តអ្នកទាំងអស់គ្នាជួយវាយបញ្ចូល referral code របស់ខ្ញុំដាក់មួយផងហើយសម្រាប់ការវាយ referral code នៅក្នុងពេលនេះគឺយើងអាចទទួលបានត្រឹមតែ10សេនទេអ្នកទាំងអស់គ្នាអញ្ចឹងលុយនៅក្នុងកម្មវិធីចាយសិនរបស់ខ្ញុំហ្នឹងគឺវាមាន10ដុល្លារហើយអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយចុចដាក់ referral code ខ្ញុំបាន100អ្នកទៀតគឺក្រុម20ដុល្លារគឺខ្ញុំអាចធ្វើការដកលុយតាមកម្មវិធីនឹងបានអញ្ចឹងខ្ញុំសុំអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងខ្ញុំសុំអ្នកទាំងអស់គ្នាតែម្ដងគឺអ្នកទាំងអស់គ្នាជួយដាក់ referral code ខ្ញុំផងពេលដែលអ្នកទាំងអស់គ្នាដាក់ចឹងទៅគឺធ្វើឲ្យខ្ញុំទទួលបានលុយអ្នកទាំងអស់គ្នាគឺពីអ្នកទាំងអស់គ្នានឹងម្នាក់10សេនហើយអ្នកទាំងអស់គ្នាអត់មានខាតអីទេគ្រាន់តែធ្វើការ download កម្មវិធីនឹងមកហើយបើយើងចង់ធ្វើការរកលុយនឹងដូចគេដែរគឺយើងគ្រាន់តែធ្វើការណែនាំមិត្តភ័ក្តិយើងឬក៏នរណាម្នាក់ដែលស្គាល់យើងឬក៏យើងស្គាល់អ្នកគេច្រើនអ្នកទាំងអស់គ្នាណែនាំឲ្យពួកគាត់ធ្វើការ download នឹងកម្មវិធីនឹងមកហើយរួចហើយគឺយើងឲ្យពួកគាត់វាយបញ្ចូលនៅ referral code អ្នកទាំងអស់គ្នានឹងអាចទទួលបានលុយតែម្ដងអញ្ចឹងពេលដែលយើងធ្វើការdownload វាមកហើយអ្នកទាំងអស់គ្នាចូលមកកន្លែងពាក្យការអញ្ជើញគឺជាអក្សរខ្មែរតែម្ដងហើយយើងវាយបញ្ចូលនៅលេខទូរស័ព្ទអញ្ចឹងយើងវាយមកលេខទូរស័ព្ទដែលអ្នកទាំងអស់គ្នាប្រើយើងកុំវាយលេខ0គឺដោយសារតែក្នុងហ្នឹងវាមានលេខ0ស្រាប់ហើយអញ្ចឹងយើងវាយមកតែលេខក្បាលយើងប៉ុន្មាន085 26 95 98ហើយយើងចុចពាក្យបន្ទាប់បន្ទាប់មកយើងធ្វើការរងចាំនៅ message ដែលគេផ្ញើមកចូលមកខាងលេខទូរស័ព្ទដែលយើងដាក់ហ្នឹងអញ្ចឹងពេលដែលវាចូលមកហើយវានឹង load auto ចូលមកខាងមុខទៀតអ្នកទាំងអស់គ្នាអញ្ចឹងកន្លែងនេះគេឲ្យយើងធ្វើការដាក់នៅ code អ្នកទាំងអស់គ្នាដាក់លេខ code សុវត្ថិភាពមកលេខ code ដែលអ្នកទាំងអស់គ្នាអាចធ្វើការចាំបានគឺជាលេខ code private របស់យើងហើយយើងអាចចាំបានយើងមិនមែនយកលេខ code ពីណាពីណីទេគឺលេខ code របស់យើងផ្ទាល់ខ្លួនឥឡូវយើងដាក់មកហើយលេខ code ហ្នឹងគឺយើងត្រូវដាក់2ដងលេខ code ដូចគ្នា2ដងយើងត្រូវវាយបញ្ចូលមកហើយវានឹងលោតចូលទៅកម្មវិធីនឹងអូតូតែម្ដងអ្នកទាំងអស់គ្នាជាមួយនឹងកម្មវិធីចាយសិនហ្នឹងហើយបន្ទាប់មកទៀតគឺយើងត្រូវចូលមកកាន់ពាក្យអញ្ជើញម្ដងទៀតកន្លែងការអញ្ជើញអញ្ចឹងខ្ញុំសូមអ្នកទាំងអស់គ្នាម្ដងហើយម្ដងទៀតអញ្ចឹងសូមលើកម្រាមដៃ10សូមអ្នកទាំងអស់គ្នាតែម្ដងគឺកុំភ្លេចជួយដាក់ referral code ខ្ញុំម្នាក់មួយទៅហើយនៅក្នុងការដាក់ហ្នឹងដូចខ្ញុំនិយាយបញ្ជាក់អញ្ចឹងគឺអ្នកទាំងអស់គ្នាអត់ចាំបាច់ធ្វើការចំណាយលុយផ្ទាល់ខ្លួនរបស់អ្នកទាំងអស់គ្នាទេនេះវាដូចជាអ្វីដែលអ្នកទាំងអស់គ្នាធ្វើការ donate សិនឲ្យខ្ញុំអញ្ចឹងបើសិនជាគ្នាយើងគាត់ធ្វើការវាយបញ្ចូល referral code របស់ខ្ញុំមក
ខ្ញុំនឹងទទួលបានក្នុងម្នាក់ហ្នឹងគឺ10សេនណាបងប្អូនគេបានដាក់ថាប្រសិនបាននរណាម្នាក់ចុះឈ្មោះដែលជោគជ័យជាមួយនឹងតំណ link ឬក៏លេខកូដរបស់អ្នកនឹងទទួលបាន 0.1 ដុល្លារសម្រាប់កម្រៃជើងសារចឹងសម្រាប់ 0.1 ដុល្លារហ្នឹងគឺវាស្មើនឹង10សេនអ្នកទាំងអស់គ្នាអាចធ្វើការដាក់ referral code ខ្ញុំហ្នឹងហើយចឹងគ្នាយើងសូមជួយដាក់លេខកូដរបស់ខ្ញុំម្នាក់មួយផងអ្នកទាំងអស់គ្នាវាយឲ្យបាន100អ្នកទៅខ្ញុំនឹងទទួលបាន10ដុល្លារទៀតចឹងអ្នកទាំងអស់គ្នាខ្ញុំសង្ឃឹមថាគ្នាយើងអត់ចិត្តអាក្រក់ឲ្យព្រោះគ្នាយើងគាត់តាមដានវីដេអូខ្ញុំយូរហើយគាត់ប្រកាសជាអត់ចិត្តអាក្រក់ទេជាមួយនឹងការវាយ referral code ហ្នឹងអ្នកទាំងអស់គ្នាចូលមកហើយនឹងឃើញកន្លែងនេះកន្លែងអ្នកអញ្ជើញហ្នឹងចឹងកន្លែងហ្នឹងមុនដំបូងគេឲ្យយើងវាយលេខកូដអ្នកទាំងអស់គ្នាពេលដែលអត់ទាន់បានធ្វើការដាក់ referral code គេហ្នឹងអ្នកទាំងអស់គ្នាត្រូវចូលមកកន្លែងហ្នឹងហើយវាមានកន្លែងដាក់លេខកូដចឹងគ្នាយើងត្រូវយកលេខកូដខ្ញុំនៅខាងលើនេះនៅកន្លែងអសនេះចឹងខ្ញុំបានធ្វើការ pin លេខកូដហ្នឹងនៅខាងក្រោម comment អ្នកទាំងអស់គ្នា complete ធ្វើការយកលេខកូដខ្ញុំទៅវាបិចូលផងអញ្ចឹងកន្លែងអ្នកអញ្ជើញហ្នឹងគឺយើងធ្វើការដាក់បានតែម្ដងទេអ្នកទាំងអស់គ្នាដោយសារតែខ្ញុំធ្វើការដាក់រួចម្ដងហើយអញ្ចឹងកន្លែងហ្នឹងគឺវាលោតឈ្មោះឲ្យហើយវានឹងឈប់ឲ្យយើងធ្វើការវាយបញ្ចូលនៅ referral code អញ្ចឹងអ្នកទាំងអស់គ្នាត្រូវដាក់ referral code របស់ខ្ញុំមកហើយបើយើងចង់ធ្វើការអញ្ជើញទៅអ្នកណាម្នាក់ទៀតអ្នកទាំងអស់គ្នាចូលមកកន្លែងក្រោមលេខកូដយើងហ្នឹងគឺវាដាក់ថាអញ្ជើញឥឡូវនេះគឺយើងចុចមកវានឹងឡូតឲ្យយើងធ្វើការជាជម្រើស copy link share ទៅកាន់ Facebook Telegram Messenger ឬក៏ប្រព័ន្ធផ្សេងទៀតដែលអ្នកទាំងអស់គ្នាធ្វើការលេងអ្វីដែលអ្នកទាំងអស់គ្នាធ្វើការលេងគឺយើងអាចធ្វើការ share ទៅបានហ្នឹងហើយហើយសម្រាប់ការដកលុយវិញគឺវាមាន2ជម្រើសអ្នកទាំងអស់គ្នាគឺវាមាន ABA និង Wing Account អញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការដកបានតាមជម្រើសពីរហ្នឹងនៅពេលដែលយើងមានលុយចាប់ពី20ដុល្លារហ្នឹងគឺយើងអាចធ្វើការដកបានដោយឲ្យក្រុមហ៊ុនវេលុយចូលតែម្ដងក៏ប៉ុន្តែបើសិនជាយើងមានលុយលើសពីហ្នឹងយើងអាចទៅដល់ក្រុមហ៊ុនផ្ទាល់តែម្ដងគឺក្រុមហ៊ុននៅទួលតំពុងយើងអាចធ្វើការដកបានអ្នកទាំងអស់គ្នាហើយការដកហ្នឹងដូចអ្នកទាំងអស់គ្នាឃើញស្រាប់ហើយមានក្រុម YouTuber យើងគាត់ធ្វើការទៅដកលុយជាក្រុមតែម្ដងគាត់បានទៅដកនៅផ្សារទួលតំពុងហ្នឹងដោយខាងដើមវីដេអូខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាហ្នឹងគឺគាត់នាំគ្នាទៅដកលុយមួយនឹងកម្មវិធីចាយសិនហ្នឹងអូខេហ្នឹងហើយចឹងនៅក្នុងវីដេអូមួយនេះផងដែរគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាបើសិនជាមានអ្វីថ្មីថ្មីទៀតគឺខ្ញុំនឹងមកប្រាប់អ្នកទាំងអស់គ្នាជាបន្តឲ្យបានដឹងទៀតអ្នកទាំងអស់គ្នាអូខេចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយជាបន្តបាយបាយ